ានដែលលើកឡើងដោយមន្ត្រីជំនាញទាំងកម្ពុជាក៏ដូចជាមានការចូលរួមពីដៃគូអភិវឌ្ឍផ្សេងផ្សេងទៀតគឺបានរួមគ្នានៅក្នុងការកាត់បន្ថយនៅផលប៉ះពាល់សុខភាពដែលបណ្ដាលមកពីសារធាតុ Asbestos ដែលជាការរួមចំណែកកាត់បន្ថយនៅផលប៉ះពាល់សុខភាពដោយសារតែសារធាតុ Asbestos នេះអង្គការ Avida Australia បានផ្ដល់ជំនួយឥតសំណងជាបរិក្ខារពិសោធន៍ថ្មីជូនដល់អគ្គនាយកដ្ឋានកម្មគងត្រូលគិតជាទឹកប្រាក់សរុបចំនួន 45,000 ដុល្លារអូស្ត្រាលីដែលស្មើនឹងប្រមាណជាង 30,000 ដុល្លារសហរដ្ឋអាមេរិកនៅក្នុងពិធីប្រគល់នឹងទទួលធ្វើឡើងនៅព្រឹកថ្ងៃទី13ខែកញ្ញានេះរវាងឯកឧត្តមផានអូនអគ្គនាយករងនៃអគ្គនាយកដ្ឋានកម្មគងត្រូលនិងលោក Malcolm Bergen តំណាងអង្គការ Avida លោក Malcolm Bergen គឺបានបញ្ជាក់ថាក្រោយពីការផ្ដល់ជូនខាងលើអង្គការបានផ្ដល់ជូនបន្ថែមលើវគ្គបណ្ដុះបណ្ដាលដល់មន្ត្រីបុគ្គលិកកម្មគងត្រូលនិងនាយកដ្ឋានគយដើម្បីបង្កើនការយល់ដឹងអំពីហានិភ័យនៃផលប៉ះពាល់និងជំងឺដែលបង្កឡើងដោយសារធាតុ Asbestos ដឹងនៅពេលដែលយើងមានសម្ភារៈធ្វើតេស្តនៅទីនេះហើយវាមានសារៈសំខាន់ណាស់ទៅដល់មហាជនដែលគាត់អាចដឹងថាតើសម្ភារៈណាមានផ្ទុកសារធាតុ Asbestos ហើយសម្ភារៈណាមិនមាននៅពេលដែលគាត់ដឹងបែបនេះគឺគាត់អាចមានការពារខ្លួនគាត់បានដោយគាត់ដឹងហើយគាត់មិនប្របែកឬក៏វាយកំទេចសម្ភារៈដែលវាមានផ្ទុកសារធាតុ Asbestos ហ្នឹងដើម្បីកុំឲ្យវាមាន fiber ហ្នឹងហុយចូលទៅប៉ះពាល់សុខភាពរបស់គាត់ឯកឧត្តមផានអូនបានបញ្ជាក់ថានឹងប្រើប្រាស់ឲ្យអស់នៅលទ្ធភាពដោយចងក្រងជាព័ត៌មានដើម្បីធ្វើការផ្សព្វផ្សាយបន្តដល់សាធារណជនទូទាំងប្រទេសអំពីហានិភ័យនៃ Asbestos ខណៈដែលមនុស្សជាង 107,000 នាក់បានស្លាប់ជារៀងរាល់ឆ្នាំដោយសារជំងឺតាក់ទងទៅនឹងសារធាតុដល់កំណាច់មួយនេះហើយតាមរយៈដែលយើងធ្វើបាននេះយើងធ្វើការផ្សព្វផ្សាយគ្រប់ stakeholder ទាំងអស់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងក្រសួងពាក់ព័ន្ធទាំងវិស័យឯកជនក៏ដូចជាសាធារណជនមួយចំនួនដែរដើម្បីឲ្យយល់ថាណែឬសម្ភារៈអីខ្លះដែលមានសារធាតុ Asbestos ហ្នឹងអញ្ចឹងវិធានការបន្តក្រសួងពាក់ព័ន្ធអាចគិតគូរថាតើត្រូវធ្វើបទបញ្ញត្តិម៉េចច្បាប់ម៉េចដើម្បីដោះស្រាយបញ្ហានោះជាក្នុងវិធានការការពារផងដែរដល់ពេលក៏ធ្វើបទបញ្ញត្តិហើយអានឹងយើងចាប់ផ្ដើមអនុវត្តជាទស្សនិកជនសូមបញ្ជាក់បន្ថែមផងដែរថាសារធាតុ Asbestos នេះជាប្រភេទរ៉ែធម្មជាតិដែលគេអាចជីកយកពីក្នុងដីដែលមានចំនួន6ប្រភេទក្នុងនោះគឺមានតែប្រភេទ Asbestos Chrysothai បង្កផលប៉ះពាល់ខ្លាំងជាងគេដល់សុខភាពមនុស្សដែលបណ្ដាលឲ្យកើតនៅជំងឺមហារីកធ្ងន់ធ្ងរនិងមហារីកសួតសារធាតុនេះគឺមានប្រើប្រាស់នៅក្នុងសម្ភារៈជាង 3,000 ប្រភេទលាយជាមួយនឹងសម្ភារៈប្រើប្រាស់ផ្សេងៗដែលធន់នឹងកម្ដៅក៏ដូចជាធន់នឹងការវាយប្រហារពីសារធាតុគីមីដទៃទៀតអញ្ចឹងប្រភេទសម្ភារៈប្រើប្រាស់ដែលធន់ទៅនឹងកម្ដៅក៏ដូចជាធន់ទៅនឹងការប្រែប្រួលអាកាសធាតុធន់ទៅនឹងសារធាតុគីមីផ្សេងៗទៀតយើងគិតជាមធ្យមភាគច្រើនគឺទៅលើសម្ភារៈសំណង់លោកផារិតដែលអាចនឹងមានការប្រឈមទៅនឹងការប្រើប្រាស់នៅសារធាតុ Asbestos នេះខ្ពស់ដូច្នេះជាការប្រុងប្រយ័ត្នបន្ថែមទៀតសម្រាប់កម្មករសំណង់ដែលកំពុងតែបំពេញការងារជាមួយនឹងសារធាតុអស់ទាំងនេះគឺសូមមានការប្រុងប្រយ័ត្ននៅក្នុងការពាក់ម៉ាស់ចា៎ពាក់ម៉ាស់រួមជាមួយនឹងសម្ភារៈបំពាក់ឲ្យបានជិតជិតនៅពេលដែលបម្រើការងារ